សូមគោរពនឹងជំរាបសួរលោកលស្រីប្រិយមិត្តទូរទស្សន៍អ្នកជនជាទីគោរពជាបន្តទៅទៀតនេះសូមគោរពអញ្ជើញតាមដានទស្សនាព័ត៌មានជាតិពេលល្ងាចដែលមានជាបន្តបន្តដូចតទៅ ដើម្បីធ្វើឲ្យប្រសើរឡើងក្នុងការអនុវត្តតួនាទីភារកិច្ចនិងមុខងារជាមួយរដ្ឋបាលស្រុកឈូកនិងក្រុងកំពតដើម្បីធ្វើឲ្យប្រសើរឡើងក្នុងការអនុវត្តបំពេញតួនាទីភារកិច្ចនិងមុខងារនៃរដ្ឋបាលឯកភាពក្រុងស្រុកខណ្ឌឲ្យបានកាន់តែមានលក្ខណៈប្រសើរថែមទៀតឯកឧត្តមប្រាក់សំអឿនអគ្គនាយកអ្នកអគ្គនាយកដ្ឋានរដ្ឋបាលក្រសួងមហាផ្ទៃនិងសហការីរួមជាមួយថ្នាក់ដឹកនាំខេត្តកំពតបានជួបជាមួយថ្នាក់ដឹកនាំម
នុវត្តគោលការណ៍របស់រដ្ឋាភិបាលដែលបានដាក់ចេញក្នុងការកែតម្រង់ប្រព័ន្ធគ្រប់គ្រងរដ្ឋបាលសាធារណៈនៅថ្នាក់ក្រោមជាតិតាមគោលនយោបាយវិមជ្ឈការនិងវិសហមជ្ឈការស្ដីពីការធ្វើសមាហរណកម្មបុគ្គលិកនិងការរៀបចំទូតនីតិភារកិច្ចមុខតំណែងគ្រប់គ្រងនៅក្នុងរចនាសម្ព័ន្ធថ្មីរដ្ឋបាលក្រុងស្រុកខណ្ឌសម្ដៅទីទីដល់ការផ្ទេរសិទ្ធិផ្ទេរអំណាចផ្ទេរមុខងារនិងធនធានទៅឲ្យរដ្ឋបាលថ្នាក់ក្រោមជាតិដែលនៅគៀកជិតប្រជាពលរដ្ឋក្នុងការទទួលខុសត្រូវលើការគ្រប់គ្រងការចាត់ចែងនិងការប្រើប្រាស់សិទ្ធិអំណាចនិងធនធានទាំងនោះសម្រាប់ការផ្តល់សេវានិងការអភិវឌ្ឍនៅមូលដ្ឋានឆ្លើយតបទៅនឹងតម្រូវការរបស់ប្រជាពលរដ្ឋឲ្យបានកាន់តែប្រសើរនិងប្រកបដោយប្រសិទ្ធភាពប៉ុន្តែបើទោះបីរចនាសម្ព័ន្ធថ្មីរបស់រដ្ឋបាលក្រុងស្រុកខណ្ឌដែលបានដាក់ឲ្យដំណើរការអស់រយៈពេល71ឆ្នាំនេះទទួលបានលទ្ធផលល្អប្រសើរយ៉ាងណាក្តីក៏នៅមានបញ្ហាប្រឈមកើតឡើងសម្រាប់រដ្ឋបាលក្រុងស្រុកខណ្ឌនីមួយៗជាមិនផុតដែរដូច្នេះការជួបជាមួយរដ្ឋបាលក្រុងស្រុកនាពេលនេះគឺក្នុងគោលបំណងសិក្សាពីបញ្ហាប្រឈមនិងបទពិសោធន៍កន្លងមកទាក់ទងការអនុវត្តរចនាសម្ព័ន្ធថ្មីនៃការគ្រប់គ្រងរបស់រដ្ឋបាលក្រុងស្រុកសម្ដៅធ្វើយ៉ាងណាជំរុញឲ្យមានចេរភាពនិរន្តរភាពក្នុងការអភិវឌ្ឍមូលដ្ឋានតាមបែបប្រជាធិបតេយ្យនៅថ្នាក់ក្រោមជាតិក្នុងការបម្រើសេវាជូនប្រជាពលរដ្ឋស្របតាមច្បាប់ស្ដីពីការគ្រប់គ្រងរដ្ឋបាលរាជធានីខេត្តក្រុងស្រុកខណ្ឌពិសេសការបំពេញទូនីតិភារកិច្ចនិងមុខងាររបស់រដ្ឋបាលក្រុងស្រុកឲ្យបានកាន់តែល្អប្រសើរឡើងថែមទៀតមន្ត្រីសេដ្ឋកិច្ចនិងហិរញ្ញវត្ថុខេត្តបន្ទាយមានជ័យផ្សព្វផ្សាយសារាចរណែនាំស្ដីពីការបិទបញ្ជីចំណូលចំណាយថវិកាឆ្នាំ2020មន្ត្រីសេដ្ឋកិច្ចនិងហិរញ្ញវត្ថុខេត្តបន្ទាយមានជ័យផ្សព្វផ្សាយសារាចរណែនាំស្ដីពីការបិទបញ្ជីចំណូលចំណាយថវិកានិងការធ្វើរបាយការណ៍បូកសរុបការងារអនុវត្តចំណូលចំណាយថវិកាឆ្នាំ2020និងផ្សព្វផ្សាយនីតិវិធីចំណាយតាមរជ្ជត័យបរិយប្រទីនសម្រាប់មន្ត្រីជំនាញអង្គភាពជុំវិញខេត្តនេះលោកបឹងកំសឹងប្រធានមន្ត្រីសេដ្ឋកិច្ចនិងហិរញ្ញវត្ថុខេត្តបន្ទាយមានជ័យបញ្ជាក់ថាកិច្ចប្រជុំផ្សព្វផ្សាយនេះផ្ដោតសំខាន់ទៅលើការបិទបញ្ជីចំណូលចំណាយថវិកាថ្នាក់ជាតិឆ្នាំ2020អំពីចំណូលថវិកាថ្នាក់ជាតិគឺប្រាក់ចំណូលទាំងអស់ត្រូវតែប្រមូលបង់ចូលថវិកាថ្នាក់ជាតិយ៉ាងយឺតបំផុតត្រឹមថ្ងៃទី31ខែធ្នូឆ្នាំ2020ជាកំហិតដែលឡាយចំណូលជាប្រាក់ដុល្លារអាមេរិករបស់មន្ត្រីជំនាញរាជធានីខេត្តត្រូវបង់ចំណូលជាប្រាក់ដុល្លារអាមេរិកជូនរដ្ឋាភិបាលរាជធានីខេត្តនៅធនាគារពាណិជ្ជកម្មដើម្បីកត់ត្រាជាចំណូលរបស់មន្ត្រីជំនាញរីឯការចំណាយថ្នាក់ជាតិយោងតាមមាត្រា107នៃអនុក្រឹត្យលេខ82អនុក្រឹត្យបកចុះថ្ងៃទី6ខែវិច្ឆិកាឆ្នាំ1995បានបញ្ជាក់ថារាល់ការសន្យាចំណាយក្រៅពីការចំណាយបៀវត្តនិងចំណាយសម្រាប់នយោបាយសង្គមគិច្ចមិនអាចអនុវត្តក្រោយថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2020បានទេលើកលែងតែមុខចំណាយទាំងឡាយណាដែលមានការប្រញាប់និងចាំបាច់មិនអាចខកខានបាននឹងត្រូវតែមានអនុទានថវិកានៅសល់ទំនេរគ្រប់គ្រាន់ហើយមានសេចក្តីបញ្ជាក់សមស្របនឹងទទួលស្គាល់ដោយរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុតែមិនអោយលើសពីថ្ងៃទី11ខែធ្នូឆ្នាំ2020ដែរពិធីជួបសំណេះសំណាលជាមួយមន្ត្រីសង្ឃមន្ត្រីរាជការសាស្ត្រាចារ្យសាមណនិស្សិតនិស្សិតនៃពុទ្ធិកសាកលវិទ្យាល័យសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនលោកជំទាវអគ្គញាអគ្គមហាបាលសិកានាងវិសាខាពុទ្ធសាសនុបត្ថម្ភកតបណ្ឌិតសៀងចិនហេងអគ្គនាយិកាក្រុមហ៊ុនហេងអភិវឌ្ឍបានអញ្ជើញជួបសំណេះសំណាលជាមួយមន្ត្រីសង្ឃមន្ត្រីរាជការសាស្ត្រាចារ្យសាមណសិស្សនិស្សិត
នៃពុទ្ធិកសកលវិទ្យាល័យសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនក្នុងបរិវេណវត្តសុទស្សនារាមហៅវត្តជ្រោយថ្មសង្កាត់បាងកកក្រុងកំពង់ចាមខេត្តកំពង់ចាមតាមរបាយការណ៍របស់ព្រះសំវេទីអ៊ំសុភ័ក្រព្រះសកលវិទ្យាធិការនៃពុទ្ធិកសកលវិទ្យាល័យសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនបានដឹងថាពុទ្ធិកសកលវិទ្យាល័យសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនចាប់ផ្ដើមដំណើរការតាំងពីឆ្នាំ2008មករហូតដល់បច្ចុប្បន្ននិងបានបណ្ដុះបណ្ដាលធនធានសាមណសិស្សនិស្សិតកម្រិតឧត្តមសិក្សានិងក្រោយឧត្តមសិក្សាពុទ្ធិកសិក្សានៅតែរក្សាបានតួនាទីយ៉ាងសំខាន់ក្នុងការអប់រំបណ្ដុះបណ្ដាលធនធានទាំងបព្វជិតនិងកុលបុត្រក្រីក្រដោយមិនអាចលុបបំបាត់បានឡើយដើម្បីផ្ដល់ឱកាសដល់កុលបុត្រដែលបានបួសក្នុងព្រះពុទ្ធសាសនាបានបន្តការសិក្សារៀនសូត្រចូលរួមថែរក្សានិងលើកកម្ពស់តួនាទីព្រះពុទ្ធសាសនានៅក្នុងសង្គមផងដែរក្នុងពិធីជួបសំណេះសំណាលនេះដែរលោកជំទាវអុកញ៉ាអគ្គមហាបាសិកានាងវិសាខាពុទ្ធសាសនូបត្ថម្ភកតេបណ្ឌិតសៀងច័ន្ទហេងបានលើកឡើងថាអគាររដ្ឋបាលថ្មីនៃពុទ្ធិកសកលវិទ្យាល័យសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនត្រូវបានប្រារព្ធពិធីបញ្ចុះបឋមសិលាសាងសង់តាំងពីដើមខែមីនាឆ្នាំ2020មកអគាររដ្ឋបាលថ្មីនេះមានកម្ពស់4ជាន់បណ្ដោយ18ម៉ែត្រនិងទទឹង16ម៉ែត្រដែលគ្រោងចំណាយថវិកាប្រមាណ $300,000អាមេរិកសាងសង់ឡើងអំពីឥដ្ឋបេតុងនិងដំបូលប្រក់ក្បឿងនិងមានរៀបចំជារចនាសម្ព័ន្ធដូចជាមានបន្ទប់ការិយាល័យសម្រាប់ធ្វើការងារមានបណ្ណាល័យសម្រាប់សមណសិស្សនិស្សិតសិក្សានិងមានសាលប្រជុំធំទូលាយផងដែរជាការពិតណាស់អគាររដ្ឋបាលថ្មីនៃពុទ្ធិកសកលវិទ្យាល័យសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននេះពិតជាមានន័យយ៉ាងធំធេងបំផុតសម្រាប់គណៈគ្រប់គ្រងពុទ្ធិកសកលវិទ្យាល័យសាមណសិស្សនិស្សិតសម្រួលដល់ការបម្រើការងាររបស់ព្រះមន្ត្រីសង្ឃមន្ត្រីរាជការបុគ្គលិកសិក្សានិងសាមណសិស្សនិស្សិតធ្វើការនិងសិក្សាស្រាវជ្រាវប្រចាំថ្ងៃលោកជំទាវអុកញ៉ាអគ្គមហាបាសិកានាងវិសាខាពុទ្ធសាសនូបត្ថម្ភកតេបណ្ឌិតសៀងច័ន្ទហេងបានកោតសរសើរដល់គណៈគ្រប់គ្រងពុទ្ធិកសកលវិទ្យាល័យសាស្ត្រាចារ្យដែលបានខិតខំបង្ហាត់បង្រៀនរហូតដល់សាមណសិស្សនិស្សិតអាចបញ្ចប់ការសិក្សាដោយជោគជ័យបាន8ចំនួនរួចហើយក្នុងឱកាសនោះដែរលោកជំទាវអុកញ៉ាអគ្គមហាបាសិកានាងវិសាខាពុទ្ធសាសនូបត្ថម្ភកតេបណ្ឌិតសៀងច័ន្ទហេងបានឧបត្ថម្ភកុំព្យូទ័រសម្រាប់ប្រើប្រាស់ក្នុងការិយាល័យឧបត្ថម្ភថវិកា $50,000អាមេរិកនិងសម្ភារៈសំណង់បន្ថែមសម្រាប់ដំណើរការសាងសង់អគាររដ្ឋបាលថ្មីឧបត្ថម្ភថវិកា10លានរៀលសម្រាប់ឧបត្ថម្ភសាស្ត្រាចារ្យប្រគិនបច្ច័យ4ដល់ព្រះគ្រូចៅអធិការមានទេយ្យទាននិងបច្ច័យ20ម៉ឺនរៀលនិងព្រះសង្ឃក្នុងមួយអង្គមួយអង្គមានទេយ្យទាននិងថវិកា10ម៉ឺនរៀលឧបត្ថម្ភដល់ព្រះមន្ត្រីសង្ឃ22អង្គក្នុងមួយអង្គមួយអង្គថវិកា50,000រៀលឧបត្ថម្ភដល់សាស្ត្រាចារ្យនិងសាមណសិស្សក្នុងម្នាក់ៗថវិកា50,000រៀលឧបត្ថម្ភដល់និស្សិត132នាក់ក្នុងម្នាក់ៗថវិកា20,000រៀលផងដែរក្នុងកម្មវិធីនោះដែរលោកជំទាវអុកញ៉ាអគ្គមហាបាសិកានាងវិសាខាពុទ្ធសាសនូបត្ថម្ភកតេបណ្ឌិតសៀងច័ន្ទហេងរួមទាំងគណៈគ្រប់គ្រងពុទ្ធិកសកលវិទ្យាល័យសាស្ត្រាចារ្យបានអញ្ជើញចុះពិនិត្យដំណើរការសាងសង់អគាររដ្ឋបាលថ្មីនៃពុទ្ធិកសកលវិទ្យាល័យសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងបានឧបត្ថម្ភដល់ក្រុមជាងម្នាក់ៗទទួលបានថវិកា20,000រៀលជាការលើកទឹកចិត្តផងដែរទូរទស្សនិកជនជាទីគោរពនីតិហ៊ានជាន់ខ្ពស់ចូលរួមគោរពវិញ្ញាណក្ខន្ធសពឧត្តមសេនីយ៍តូឈឹមសុផាន់ដើម្បីចូលរួមរំលែកទុក្ខជាមួយនឹងលោកជំទាវលីកំរឿនជាភរិយានៃក្រុមគ្រួសារសពឧត្តមសេនីយ៍តូឈឹមសុផាន់ព្រឹកថ្ងៃប្រហ័សទី5ខែវិច្ឆិកានេះនាយឧត្តមសេនីយ៍មាសសំអល់អគ្គនាយករងអគ្គនាយកដ្ឋានយុទ្ធសេវាឧត្តមសេនីយ៍ឯកសៅសារឿនអគ្គនាយករងអគ្គនាយកដ្ឋានយុទ្ធសេវាប្រធានអនុគណៈកម្មាធិការរៀបចំបុណ្យសពថ្នាក់ឧត្តមសេនីយ៍ឧត្តមនាវីក្រសួងការពារជាតិបានអញ្ជើញគ្រប់វិញ្ញាណក្ខន្ធសពឧត្តមសេនីយ៍តូឈឹមសុផាន់និងបាននាំមកនៅថវិកាគោលនយោបាយរបស់ក្រសួងការពារជាតិជាង30លានរៀលសម្រាប់រៀបចំធ្វើបុណ្យតាមប្រពៃណីព្រះពុទ្ធសាសនានិងបែបពិធីការកងទ័ពឲ្យបានសមរម្យនៅគេហដ្ឋាននៃក្រមគ្រួសារសពលេខ486ខ2ក្នុងភូមិអូគីដេសង្កាត់អូបែកអមខណ្ឌសែនសុខរាជធានីភ្នំពេញឧត្តមសេនីយ៍តូឈឹមសុផាន់ជានាយកការិយាល័យសំណុំឯកសារនាយកដ្ឋានបុគ្គលិកក្រសួងការពារជាតិ
បានទទួលមរណភាពកាលពីរសៀលថ្ងៃទី3ខែវិច្ឆិកាកន្លងទៅក្នុងជំន ਮੀ អាយុ63ឆ្នាំដោយរោគាពាធក្នុងនាមសម្តេចបិជ័យសេនាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិអៃដាមសៅសារឿនបានសម្ដែងនៅសមាជិកចិត្តចូលរួមរំលែកទុក្ខនិងសោកស្ដាយចំពោះការបាត់បង់នៅឧត្តមស្វាមីជាឪពុកជាជីតានិងជានីតិហ៊ានជាន់ខ្ពស់របស់កងយោធពលខេមរភូមិន្ទមួយរូបដែលកន្លងមកបានចូលរួមចំណែកយ៉ាងសកម្មក្នុងការបម្រើបុព្វហេតុសុខសន្តិភាពនិងភាពសុខសាន្តជូនប្រជាជនរហូតដល់ថ្ងៃអវសាននៃជីវិតអៃដាមសៅសារឿនបានបញ្ជាក់ផងដែរថាថាវិការគោលនយោបាយសម្រាប់ឧបត្ថម្ភក្នុងពិធីបុណ្យសពថ្ងៃនេះគឺបានមកដោយគំនិតផ្ដួចផ្ដើមដ៏ថ្លៃថ្លារបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនិងថ្នាក់ដឹកនាំរបស់ក្រសួងការពារជាតិពិសេសពីសម្ដេចតេជោនិងសម្ដេចកតេប្រិទ្ធបណ្ឌិតតែងតែគិតគូរខ្ពស់និងយកចិត្តទុកដាក់បំផុតចំពោះសុខទុក្ខនីតិហ៊ាននីតិហ៊ានរងនិងពលតិហ៊ានព្រមទាំងក្រុមគ្រួសារអតីតយុទ្ធជនទាំងអស់ទោះស្ថិតក្នុងការគ្រប់គ្រងឬចូលនិវត្តន៍ហើយក៏ដោយទូរទស្សនិកជនជាទីគោរពប្រជាកសិករនៅស្រុកបាននខេត្តបាត់ដំបងចាប់ផ្ដើមដាំដុះដំណាំស្រូវប្រដេញទឹកក្រោយទឹកចំនួនបានស្រកដោយសារតែរងផលប៉ះពាល់លើផលដំណាំកសិកម្មជាពិសេសដំណាំស្រូវដែលរងគ្រោះដោយទឹកចំនួនវាយបំផ្លាញនោះរហូតមកដល់នឹងពេលនេះប្រជាកសិករនៅឃុំបាយដំរាមស្រុកបាននខេត្តបាត់ដំបងបានចាប់ផ្ដើមដំណើរការនៃការងារដាំដុះដំណាំស្រូវប្រភេទស្រូវប្រដេញទឹកបន្ទាប់ពីទឹកបានចាប់ផ្ដើមស្រកជាបណ្ដាបណ្ដាដោយប្រប្រាស់ពូជស្រូវប្រភេទមិនប្រកាន់រដូវដើម្បីធ្វើការស្ដារនិងប៉ះពើជីវភាពរស់នៅរបស់ខ្លួនឲ្យបានល្អប្រសើរឡើងវិញក្រោយពីរងផលប៉ះពាល់ដោយគ្រោះទឹកជំនន់នាពេលកន្លងមកនេះជាមេឃុំនិងជាប្រធានក្រុមប្រឹក្សាឃុំបាយដំរាមលោកងុនឆាន់លីបានបញ្ជាក់ថាកន្លងមកប្រជាកសិករក្នុងឃុំបាយដំរាមចំនួន793គ្រួសារត្រូវបានរងគ្រោះពីទឹកជំនន់នៃស្ទឹងសង្កែមកពីទំនប់កង្ហត់លោកបានបន្តថាដោយសារកម្លាំងទឹកហូរខ្លាំងនឹងបានជន់លិចភូមិករនិងស្រែចម្ការរបស់ប្រជាពលរដ្ឋនោះក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានស្រុកបាណន់ក្រុមការដឹកនាំដោយឯកឧត្តមសន្តិបណ្ឌិតសុខផលនិងអាជ្ញាធរស្រុកឃុំសហការជាមួយមន្ត្រីមន្ទីរសាធារណការនៅដឹកជញ្ជូនខេត្តបាត់ដំបងបានជួយធ្វើការរំដោះប្រជាពលរដ្ឋបានរួចផុតពីទឹកតែផលដំណាំចំនួន1241គ្រួសារត្រូវរងផលប៉ះពាល់ហើយមិនអាចស្ដារបាននិងខូចខាតទាំងស្រុងចំនួន83ហិកតាគ្រោះរាំងស្ងួតនៅសារទៅតែយើងអត់បានចាប់អារម្មណ៍ដោយសារយើងពេលហ្នឹងគឺយើងមានស្រូវពូជខ្លះសម្រាប់គាត់អាចចៃបុលគេទៅព្រោះបានដោយឡែកវគ្គទី2នេះក្រោយពីការរៀងស្ងួតដោយភាពរៀងស្ងួតក៏យើងបានជួបមួយសារទៀតគឺរងគ្រោះដោយទឹកភ្លៀងនិងទឹកជំនន់នេះគឺជាបញ្ហាដែលសំខាន់បំផុតដែលជាប្រវត្តិខ្លះគាត់អត់មានលទ្ធភាពជាប្រវត្តិខ្លះគាត់ខ្ចីបុលគេដើម្បីយួរមកបន្តនៃការបង្កអង្ការផលនេះពិនិត្យទៅឃើញថាខូចខាតទាំងស្រុង83ហិកតាក្នុងនឹងដែរគឺឃុំបាយដំរាមរបស់ខ្ញុំគឺបានទទួលបានតែ45គ្រួសារទីការជ្រើសរើសហ្នឹងគឺយើងមានទៅតាមការណែនាំរបស់អាបាខេតក៏ដូចជាអាបាស្រុកគឺយើងណែនាំគឺយួរអ្នកដែលខូចខាតទៅតាមដងបន្លាយដែលមានលទ្ធភាពគ្រប់គ្រាន់យ៉ាងឆ្ងាយបំផុត400ម៉ែត្រពីបន្លាយចំពោះដែលអ្នកដែលគ្មានបន្លាយនៅឆ្ងាយពីបន្លាយគាត់ខូចច្រើនដែរប៉ុន្តែដល់ឲ្យពូជគាត់ទៅគាត់ធ្វើការទេទី1បញ្ហាខ្វះទឹកផ្គត់ផ្គង់បាទយើងដឹងថានៅខែប្រាំងគឺ1ហិកតាយ៉ាងទាបបំផុតក៏ប្រើទឹកទម្រាំដានច្រូតគឺ20000ម៉ែត្រគីបដែរអញ្ចឹងអ្នកដែលឆ្ងាយគ្មានលទ្ធភាពទេសម្រាប់ផ្គត់ផ្គង់ទឹកតែអ្នកនៅក្បែរបន្លាយយើងគិតថាឆ្នាំនេះគឺអំណោយផលទឹកយើងមានរហូតដល់ចុងឆ្នាំអញ្ចឹងបើសិនជាគាត់មាននៅគៀនបលាយអាចគាត់មានលទ្ធភាពបាទអាចប្រព័ន្ធបលាយយើងអាចស្រោចស្រពបានមានការយោគយល់ពីសំណាក់បងប្អូនយើងដែរបាទដោយសារគាត់មានស្រែពីឆ្ងាយបលាយក៏គាត់មិនហ៊ានយោដែរបាទអានេះគឺនិយាយការពិតបាទអញ្ចឹងយើងឲ្យលទ្ធភាពអ្នកដែលក្បែរបលាយខូចក្បែរបលាយជាប្រជាកសិកររស់នៅភូមិក្រឡាពេះឃុំបាយដំរាមស្រុកបាណន់លោកម៉ៅសិននិងលោកម៉ៅស៊ីនបានបញ្ជាក់ឲ្យដឹងដែរថាពួកគាត់រួមជាមួយប្រជាកសិករមួយចំនួនទៀតមានដីស្រែនៅក្បែរប្រឡាយទឹកកន្លងមកបានធ្វើការដាំដុះស្រូវជាប្រភេទស្រូវសែនក្រអូបបានទទួលទិន្នផលចាប់ពី1តោនឬក្រោម1តោនក្នុង1ហិកតាតែប៉ុណ្ណោះដោយការធ្វើពីដើមរដូវត្រូវជួបនឹងភាពរាំងស្ងួតធ្វើឲ្យមានការខាតបង់ថ្លៃដើមផលិតកាលដែលខ្ញុំធ្វើសែនក្រអូបនោះពីដើមដៃនឹងវាជួបគ្រោះរាំងស្ងួតអញ្ចឹងហើយទិន្នផលដែលបាននោះបាន1ហិកតាបាន
ខ្លះបានមួយតោនទៅខ្លះបានមិនដល់មួយតោនទៅដល់អញ្ចឹងទិន្នផលទាំងអស់ហ្នឹងខ្ញុំប្រមូលមកដាក់វគ្គទី2ដល់វគ្គដាក់វគ្គទី2ហ្នឹងបានដោះហើយស្រាប់តែទឹកភ្លៀងនិងទឹកចំនួនហ្នឹងមកក៏លិចរបស់ខ្ញុំអស់ទៅអញ្ចឹងខ្ញុំចង់បានអាវគ្គទី2នេះបើបានសម្ដេចជួយស្រោពូជខ្ញុំត្រេកអរណាស់ដែលបានជួយមានថ្លែងអំណរអរគុណណាចំពោះសម្ដេចកឡងតោវាលេចដែរដូចថាលេចដូចថាតិចតួចដូចថាស្រោអីអាចប្រមូលភោគផលបានហូបតែដល់ឆ្នាំនេះនេះពួកខ្ញុំនឹងពីដើមនឹងវាមានការរាំងស្ងួតច្រើនហើយដល់មកដាក់វិនិវគ្គទី2នេះគឺប៉ះពាល់នឹងការភ្លៀងធ្លាក់នឹងវាខ្លាំងលហើយធ្វើឲ្យស្រូវខ្ញុំទាំងប្រមាណនឹងគឺវាលិចលងខូចអស់ទាំងស្រុងតែប៉ុណ្ណោះតាំងពីប៉ះពាល់ពីគ្រោះរាំងស្ងួតរហូតមកដល់ទឹកនេះធ្វើឲ្យខ្ញុំគ្រូសាខ្ញុំនឹងមានការលំបាករហូតដល់ថាសំបីតែបន្លែដែលធ្លាប់តែមានហូបចុកបេះបានក៏លិចលងខូចអស់បាទនេះនៅស្រាប់ដែលវាលភូមិរបស់ខ្ញុំនេះណាបាទគឺត្រីអាយស្រោអង្គរវិញគឺ 100% គឺមិនអាចប្រមូលផលបានទាំងស្រុងបាទដែលលេចចុងក្រោយនេះថ្ងៃនេះនឹងបានលឺសូលោកមេឃុំប្រាប់ថាសម្ដេចនឹងចែកជាពូជស្រោពូខ្ញុំនឹងបានលឺស្រោពូជនឹងបានក៏មានអារម្មណ៍សប្បាយត្រេកអរព្រោះនឹកឃើញថាវាអស់ទាំងលុយកាក់នឹងទិញពូជធ្វើបន្តទៅទៀតបើសិនជាថាអត់ស្រោពូជពួកខ្ញុំនឹងក៏មានការលំបាកវេទនានឹងព្រោះស្រោអង្គរហូបចុកទីដែរព្រោះខ្ញុំជាកសិករមិនមានលុយកាក់ទំនុកបំរុងអីច្រើនទេខ្ញុំមានអំណរអរគុណដល់សម្ដេចដែលបានជួយចែកពូជស្រោអង្គរដល់ពួកខ្ញុំនេះក៏សូមជូនពរដល់សម្ដេចឲ្យជួបតែសេចក្តីសុខនិងសេចក្តីចម្រើនព្រមទាំងសុខភាពល្អដើម្បីនឹងដឹកនាំប្រទេសតទៅមុខទៀតលោកមេឃុំបៃដំណាំបានធ្វើសំណូមពរដល់ប្រជាកសិករដែលនៅឆ្ងាយពីប្រឡាយសូមកុំមានការអអន់ស្រពន់ចិត្តពីព្រោះការជួយផ្ដល់ជាពូជស្រូវគឺត្រូវផ្ដល់ជូនអ្នកដែលមានលទ្ធភាពគ្រប់គ្រាន់ក្នុងការធ្វើស្រែតែប៉ុណ្ណោះដោយមានន័យថាអ្នកដែលមានប្រភពទឹកនៅជិតស្រែទើបអាចធ្វើការដាំដុះបានហើយម្យ៉ាងទៀតនៅពេលខាងមុខនេះជារដូវប្រាំងมันមានភ្លៀងធ្លាក់ទៀតទេហើយការផ្ដល់ពូជស្រូវនេះជាប្រភេទពូជស្រូវមិនប្រកាន់រដូវដែលមានរយៈពេលខ្លីអាចប្រមូលផលបានលឿនអ្វីដែលសំខាន់សូមឲ្យមានការដាំដុះដំណាំបន្លែផ្សេងៗដែលអាចប្រើប្រាស់ទឹកអស់តិចដើម្បីបង្កើនជីវភាពរបស់ខ្លួនឲ្យមានភាពល្អប្រសើរឡើងវិញលោកលស្រីប្រិមត្តទស្សនាសនិកជនជាទីគោរពព័ត៌មានជាតិដែលលោកអ្នកបានតាមដានទស្សនាមកនេះចប់តែប៉ុណ្ណេះជាបន្តសូមគោរពអញ្ជើញតាមដានទស្សនាព័ត៌មានអន្តរជាតិវិញម្ដងគណៈនេះខ្ញុំបាទរួមនឹងក្រុមការងារសូមអរគុណសូមគោរពលា